ចប់ទេគឺប្រមាណបាទជោគជ័យប
ដល់ពេលចំណុចអឺជួបការលំបាកជួនណាសូវមើលនេះពេលធ្វើតែនឹងស្មើទៅនឹងការពេកណាអញ្ចឹងអត់មកទេណាបាត់គូអញ្ចឹងអ្នកផ្សេងនេះដែរមិនចេះគឺអត់មកតាបាទអញ្ចឹងគឺអាចគ្រប់គ្រងបានកន្លែងហ្នឹងប៉ុន្តែបើតាមសុខភាពគឺថាជាអត់អីទេមិនមានតែទេមកទៀតថាប្លេតលោកគឺនឹងថាបច្ចេកទេសថាប្លេតលោកលឺបាទពេកតែនឹងឯងបាទលឺអត់មានឯងប្រងតែពេលដល់ខ្សែឈឺខែទៅគឺអត់ដល់បាទអញ្ចឹងទៅខាងឡងអាឡងពេលដល់តែពេលដល់ខ្សែគឺមានការប្រាប់បញ្ជូនរបស់អញ្ចឹងដល់ការនេះថាប្រាប់បញ្ជូនរបស់ទៅគាត់ចាំតាមពីការខាងចូលរួមកន្លែងហ្នឹងតែគ្នានេះអាមួយដាក់ពុកម្ដាយមួយដាក់មេតាវិតាដូចគ្នាទៅចូលជាមួយមេតាវិតាពុកនឹងចូលទៅនេះដាក់ផ្ទះគ្នាចាទៀតណាតែពេលដល់ស្រែគឺតាមនាំបោះសិតឲ្យជួយថែរក្សាណា